អីចឹងខ្ទេចគេអស់ហើយនេះសុំតើណាមិនអីទេសុំតើលោកយាយទុកឲ្យខ្ញុំវិញមិនអីទេណែកាន់ទៅហើយមកណែអត់អីទេមិនអីទេមិនអីទេលោកយាយមិនអីទេថ្ងៃនេះខ្ញុំកាប់មាត់ឲ្យនាងញ៉ាំមកលោកយាយខ្ញុំមិនសូវប្រសពធ្វើម្ហូបទេប៉ុន្តែខ្ញុំចេះច្បាច់គោហ្នឹងស្រស់ខ្លួនទេមិនដែរស្រស់ខ្លួនទេលោកយាយក ូនខ្ញុំក៏កាត់ញញូដែរពេលដែលវានៅផ្ទះក៏អាសាចាប់សរសៃឲ្យខ្ញុំបើគេនៅរស់នោះគេអាយុច្រើនជាងនាងឆ្ងាយណាស់តែគួរឲ្យស្ដាយគួរឲ្យស្ដាយណាស់កូនខ្ញុំធ្វើទាហានតាំងពីតូចទៅសមរភូមិត្រូវសេះជន់ងាប់មិនអាចត្រឡប់មកវិញពិតជាគួរឲ្យស្ដាយណាស់អ្នកទាំងពីរពិតជាមនុស្សល្អមែនចាំពេលដែលប្តីខ្ញុំមកវិញបើពួកនាងមិនប្រកាន់ទេនោះយកពួកខ្ញុំធ្វើជាម៉ែធัวទៅពួកខ្ញុំនឹងសម្រេចបំណងនាងឲ្យពួកនាងរៀបការតែម្ដងទៅសម័យរញ៉ៃរញ៉ៃបែបនេះរៀបការនៅទីនេះហើយឆាប់បានទៅជួបជុំនឹងឪពុកម្ដាយវិញម៉ែធំកូនស្រីធំពិតជាល្អមែនមែនហើយមង្គលការនៅភូមិភាគកណ្ដាលតែគេធ្វើយ៉ាងម៉េចអញ្ចឹងកូនមិនមែនជាមនុស្សភូមិភាគកណ្ដាលទេហ៎ប្រកាសហើយខ្ញុំជាមនុស្សភូមិភាគកណ្ដាលឪពុកម្ដាយខ្ញុំនៅភូមិភាគកណ្ដាលខ្ញុំកើតមកក៏នៅភូមិភាគកណ្ដាលដែរអូបាសក់អើយយកអស់នេះទៅដាក់កន្លែងដាក់អស់ផងណាកណា10ថ្ងៃកន្លងផុតទៅនៅតែគ្មានមុខសញ្ញាទេខ្ញុំនៅទីនេះធ្វើការធ្ងន់ទាំងនេះពិបាកសុខដំណឹងពុកធនយប់នេះត្រូវទៅបថុយចេញសឹកមើលទៅបានទីនេះមានគាត់ច្រើនមិននឹងគាត់មួយណាគឺគាត់ល្អមួយណាគឺគាត់បញ្ញុទេដើម្បីស្ដេចតរំលឹកមួយខែនេះសម្រាប់អស់20-30នាក់ទៅសាងបាប់មិនមែនជាគំនិតរបស់ព្រះទេសេនាឆ្វេងបមិញយ៉ាងសៀវសេនាស្ដាំហ្វាំងយ៉ាន់ស្ដេចឥន្ទ្រីចិញ្ចាំសអ៊ីងធៀនចឹងនិងស្ដេចបជាវស្លាប់ខៀវអ៊ុយអ៊ីស៊ីសិទ្ធិនាំគ្នាមកវត្តអាត្មាឲ្យអាត្មាលើកលែងសៀសិងអ្វីត្បិតតែពួកយើងដោះសារបានតែបមិញមិនព្រមលើកលែងឲ្យពួកយើងទីម្យ៉ាងទៀតមេបច្ចាំងនោះវិជាគុណគាត់ប្រកែកខ្លាំងណាស់ពេលនេះនៅមិនទាន់បង្ហាញខ្លួនប្រហែលជានៅមានបំណងផ្សេងទៀតអាត្មានឹងខំជឿធ្លាប់ត្រូវគាត់ជួយជំពាក់គុណគាត់បើគាត់មកវត្តដោយផ្ទាល់តើពួកយើងគួរធ្វើយ៉ាងម៉េចតើគួរដោះស្រាយយ៉ាងម៉េចទៅសិបអូនសិស្សក្មួយអ្នកទាំងពីរមានគំនិតអីដែរលោកគ្រូពូជាស៊ីមានលោកគ្រូតាទាំង3នាក់ជាមកយិនចិត្តប្រកាសជាគ្មានការឆ្លោះឆ្លោយទេអង្គប្រជុំអ្នកក្លាហានលើកនេះពាក់ព័ន្ធដល់បាក់របស់យើងគុណស្រ័យតូចតាចរបស់បាក់មីងលោកគ្រូមិនបាច់ទុកក្នុងចិត្តទេម្យ៉ាងទៀតរឿងវិហារវ៉ាន់អានគឺបាក់មីងខុបខិនជាមួយនឹងរាជការដោយសម្ងាត់មកបង្ក្រាបបាក់ធំទាំង6របស់យើងលោកគ្រូពូគួរតែដឹងរាជការត្រូវមេបាក់មីង
គឺចៅអូជីមុននេះរៀបការជាមួយនឹងចៅជឺជុមេប៉ាំងមីតែនៅពេលរៀបការចៅមីអ្នកនាងម្ចាស់របស់សម្ដេចយូយ៉ាងស្រាប់តែនាំចៅអូជីទៅបាត់រឿងនេះរំជើបរំជួលទូទាំងពិភពគុណបើតាមខ្ញុំយល់លោកគ្រូពូគួរតែដឹងរឿងនេះហើយអាត្មាក៏ធ្លាប់ដូចគេនិយាយដែរក្នុងចំណោមកូនចៅនៅនាងម្ចាស់មានកូនចៅម្នាក់ពូកែឈ្មោះសងខូលោកគ្រូពូធ្លាប់ជួបគេនៅក្នុងវិហារវ៉ាន់អានម្ដងមិនត្រឹមតែធ្លាប់ជួបទេលោកសងខូនោះបង្ខំឲ្យកណ្ដោបញ្ចេញវិជាគុណពេលនោះកម្លាំងធាតុកណ្ដោឲ្យលេអស់គ្មានកម្លាំងប្រឆាំងហើយចាំកិច្ចការធំចប់ហើយកណ្ដោត្រូវទៅតាទូប្រយុទ្ធជាមួយនឹងលោកសងខូនោះម្ដងទៀតលោកគ្រូពូទាំងពីរដឹងថាសងខូនេះជាអ្នកណាទេលោកសងខូនោះចេះដឹងជ្រៅជ្រះណាស់វិជាគុណបកនានាគឺសុទ្ធតែដូចជាចេះទាំងអស់អញ្ចឹងហើយមើលមិនដឹងក្បាច់វិជាគុណរបស់លោកតតសោះគេគឺវ៉ាន់ចាវសេនាស្ដាំរបស់ប៉ាមីងនេះគឺជាការពិតកណាមិនហ៊ានលាក់បាំងនៅលោកគ្រូពូទៅដល់ពេលបនទួនអ៊ូបើគេហ៊ានមកវត្តយើងលោកគ្រូពូទាំងពីរប្រកាសជាដឹងហើយបើនិយាយទៅចាំងវូជីនិងអ្នកនាងម្ចាស់នោះពិតជាខុបខិតគ្នាមែនឲ្យអ្នកនាងម្ចាស់ចេញមុខចាប់មេដឹកនាំរបស់បកធំទាំង6ហើយឲ្យចាំងវូជីធ្វើពុតជាជួយមនុស្សមកវិញរឿងនេះប្រកាសជាអញ្ចឹងអាត្មាយល់ថាលោកមេបកចាំងគឺជាមនុស្សស្លុតបុតម្នាក់មិនដូចជាមនុស្សបែបនេះទេហេពួកយើងមិនអាចមកបង្កាច់មនុស្សល្អនេះត្រូវហើយលោកគ្រូពូឆ្លៀសវៃលើគេប៉ុន្តែពាក្យចាប់ពោលថាស្គាល់មុខស្គាល់មាត់តែមិនស្គាល់ចិត្តសៀស៊ីងគឺជាពុកធររបស់ចៅអូជីហើយក៏ម្នាក់នៅក្នុងចំណោមស្ដេចសឹងទាំង4នៃបកបិសាចទើបបកបិសាចប្រើគ្រប់វិធីមកជួយគាត់ចាំដល់ពិធីមហាតោលោកគ្រូពូទាំងពីរប្រកាសជាដឹងការពិតហើយមិនត្រឹមតែបកមេងទេនៅមានមនុស្សជាច្រើនចង់បានកំបិតបហានាគទៀតពិធីបហាតោនេះមិនដឹងថាមានមនុស្សប្រមាណអ្នកត្រូវបាត់បង់ជីវិតទេលោកចៅអធិការបាបកម្មនេះមិនធ្លាក់លើបាំងរបស់ជើងទីចាំដល់ពិធីបហាតោបកនានាប្រជុំគ្នាដល់ពេលនោះចាំពួកយើងចេញមកជួយដោះស្រាយឲ្យពួកគេចាំទទួលបានផលហើយចាំសម្រាប់សៀសិងចោលបូជាជូនព្រះដេចគុណខុងជៀនមិនបាននៃខាត់មិនអាចសម្រាប់មនុស្សច្រើនពេកទេបើធ្វើឲ្យអ្នកគុណនិយមតោះចិត្តនោះថ្ងៃក្រោយបកយើងជួយជឿរបៀបមិនទៅរឿងនេះត្រូវហើយកិច្ចការសំខាន់ជាងគេគឺធ្វើយ៉ាងម៉េចទើបអាចបង្ខំឲ្យសៀសិងបង្ហាញពីទីកន្លែងលាក់កបិតបហានាគមុនបនទួនអ៊ូបើមិនអញ្ចឹងទេពិធីបហាតោនេះនឹងคล้ายទៅជាគ្មានន័យបែរជាធ្វើឲ្យខូចឈ្មោះរបស់បកយើងទៅទៀតណាសិស្សប្អូនពុទ្ធិកាត្រូវដល់ពេលនោះពួកយើងត្រូវបង្អួតកំបិតនៅក្នុងពិធីថាកំបិតទឹកប្រហាននេះដែលជាបិតាពិភពគុណនេះបានត្រូវបកយើងថែរក្សាហើយអញ្ចឹងគឺអាចបំបត្តិចំនួនពិភពគុណបានជាច្រើនហើយអូយពិតជាអញ្ចឹងមែនណាអូយិនចិនណាកិនណាលោករកវិធីទៅនិយាយជាមួយនឹងសៀសិងទៅប្រាប់គេឲ្យបកគលកំបិតនោះមកអញ្ចឹងពួកយើងគឺអាចទុកជីវិតឲ្យគេបានណាទទួលបញ្ជាសូមគោរពលោកគ្រូតាទាំង3កណាទទួលបញ្ជាពីចៅអធិការទី1គឺមកសួរសុខទុក្ខលោកគ្រូតាទាំង3ទី3មានពាក្យប្រមាណម៉ាត់ចង់និយាយប្រាប់សៀសិង
មនុស្សថោកទាបពីសម្រាប់សិស្សក្មួយខំជិនសម្រាប់វាចោលគឺបានហើយមិនបាច់សាំញ៉ាំច្រើនទេកុំមករំខានយើងទាំង3អត់ដេកឆាញ់ចិនទោះជាសម្រាប់វា10000 ដងក៏មិនអាចកាត់ទោសវាអត់ដែរប្រាសម្លេផ្អែមល្ហែមអញ្ចឹងកំពូលសង្ឃដែលមិនជឿឆ្អើឬពិភពគុណខ្ចីកម្លាំងពួកគាត់ទៅ3នាក់សម្រាប់អ្នកខ្លះប្រកាសក្នុងពិភពគុណឯងទៅនិយាយជាមួយវាទៅសៀស៊ីងឯងគិតច្បាស់ហើយនៅឲ្យតែឯងព្រមបង្ហើបកន្លែងលាក់កំបិតបហាននេះខ្ញុំនឹងដោះលែងឯងភ្លាមហាឆឹងខុនឯងនឹងមានមុខមាត់មុននិយាយជាមួយយើងទៀតឆឹងខុនពុកធំឆឹងខុនឯងនៅមានមុខមាត់មុននិយាយជាមួយយើងទៀតឯងខ្ញុំទុកពេលឲ្យឯង3ថ្ងៃទៀតក្នុងរយៈពេល3ថ្ងៃនេះឯងគិតមើលឲ្យច្បាស់លាស់ទៅ3ថ្ងៃក្រោយបើឯងនៅតែមិនព្រមនិយាយកន្លែងលាក់កបិតទេទៀតឯងចាំមើលតើខ្ញុំចាត់ការឯងដល់របៀបម៉េចឆឹងខុនឯងលោកគ្រូតាទាំង3នាក់កណាលៀនទៅវិញហើយឯងមកពីណាមិនបានជាហ៊ានមកអុកលោកវត្តយើងកណាគឺចាំងវិជីមេបកមិញសុំគ្រប់កម្ពុជាសង្ឃទៅ3ក្រែងមេបកបិសាចគឺជាយ៉ាងទិញធានហេតុអីបានជាឯងទៅវិញលំមេបកយ៉ាងចែកឋានជិត30ឆ្នាំតែបដិជគុណស្គាល់លំមេបកយ៉ាងដែរមែនទេបើកុំតែអាត្មាស្គាល់កម្ពុជាអ្នកក្លាហានយ៉ាងទិញធានទើបអាត្មាបានខ្លាចជាមនុស្សដែលភ្នែកទោលហើយបងប្អូនយើងទាំង3នាក់ក៏មិនចាំបាច់អង្គុយសុំសិលនៅទីនេះជាង30ឆ្នាំដែរសូមបដិជគុណបកស្រាយផងមេបចាងពនាមរបស់អាត្មាគឺទូសិស្សប្អូនមុខខ្មៅរបស់អាត្មាពនាមទូជាសិស្សប្អូនមុខសពនាមទូណានយ៉ាងទិញធានស្លាប់បាត់ហើយគំនុំធំរបស់បងប្អូនអាត្មា3នាក់មានតែទម្លាក់ទៅលើខ្លួនមេបកបច្ចុប្បន្នតែប៉ុណ្ណោះសិស្សក្មួយអាត្មាខុងជៀននិងខុងស៊ីងសុទ្ធតែស្លាប់នៅក្នុងដៃបករបស់ឧបាសកបើឧបាសកមកដល់ទីនេះទៅហើយអញ្ចឹងថ្ងៃនេះពួកយើងបញ្ចប់គំនុំតែម្ដងទៅបដិជគុណកណាមានទំនួលអីជាមួយបដិគុណទេ
តែណាមកលើកនេះគឺដើម្បីជួយពុកធေါ်កណា